សម្ដេចធិបតីហ៊ុនម៉ាណែតវាយតម្លៃខ្ពស់ចំពោះការគាំទ្ររបស់ប្រព័ន្ធអង្គការសហប្រជាជាតិក្នុងការរួមចំណែកអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាក្នុងឱកាសនៃការថ្លែងសន្ទរកថាបិទកិច្ចពិភាក្សាការងារជំនួបពិភាក្សាប្រចាំឆ្នាំលើកទី7រវាងរាជរដ្ឋាភិបាលកម្ពុជានិងប្រព័ន្ធអង្គការសហប្រជាជាតិនៅវិមានសន្តិភាពសម្ដេចធិបតីហ៊ុនម៉ាណែតបានសម្ដែងនូវការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការគាំទ្រនិងកិច្ចសហប្រតិបត្តិការរវាងប្រព័ន្ធអង្គការសហប្រជាជាតិជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាដែលជាការរួមចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាដើម្បីបន្តលើកកម្ពស់ភាពជាដៃគូក្នុងការអនុវត្តក្របខ័ណ្ឌសហប្រតិបត្តិការអភិវឌ្ឍប្រកបដោយចីរភាពសម្ដេចធិបតីហ៊ុនម៉ាណែតបានផ្ដល់អនុសាសន៍លើការងារអាទិភាពរួមមានទី1បញ្ចប់ការរៀបចំបង្កើតគណៈកម្មាធិការដឹកនាំការងារឲ្យបានឆាប់ដែលនេះជាយន្តការសម្រាប់ពិនិត្យការអនុវត្តក្របខ័ណ្ឌសហប្រតិបត្តិការអភិវឌ្ឍប្រកបដោយចីរភាពផ្ដល់ទិសដៅជាយុទ្ធសាស្ត្រនិងផ្ដល់កិច្ចសម្របសម្រួលរវាងរាជរដ្ឋាភិបាលជាមួយភាគីពាក់ព័ន្ធទាំងអស់ដែលមានអនុប្រធានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានិងជាប្រធានសម្របសម្រួលនៃប្រព័ន្ធអង្គការសហប្រជាជាតិជាសហប្រធានទី2អនុវត្តឲ្យមានប្រសិទ្ធភាពនៅផែនការការងាររួមរបស់ប្រព័ន្ធអង្គការសហប្រជាជាតិដែលជាឧបករណ៍សម្រាប់ធានាឲ្យមានកិច្ចសហការគ្នាក្នុងការអនុវត្តសកម្មភាពរវាងបណ្ដាភ្នាក់ងារនៃប្រព័ន្ធអង្គការសហប្រជាជាតិក៏ដូចជាលើកកម្ពស់គណនេយ្យភាពចំពោះលទ្ធផលក្នុងកិច្ចអភិវឌ្ឍបន្ទាប់ពីផែនការការងាររួមនេះត្រូវបានអនុម័តដោយគណៈកម្មាធិការដឹកនាំការងារទី3ពិភាក្សាយ៉ាងជិតស្និទ្ធជាមួយក្រសួងនិងស្ថាប័នពាក់ព័ន្ធនៃរាជរដ្ឋាភិបាលដើម្បីរៀបចំគម្រោងនិងកម្មវិធីក្នុងគោលដៅឆ្លើយតបនិងតម្រូវការពិតប្រាកដរបស់ក្រសួងនិងស្ថាប័នក៏ដូចជាធានាសង្គតិភាពជាមួយវិស័យអាទិភាពដែលបានកំណត់ក្នុងក្របខ័ណ្ឌសហប្រតិបត្តិការអភិវឌ្ឍប្រកបដោយចីរភាពនៃប្រព័ន្ធអង្គការសហប្រជាជាតិឆ្នាំ2024-2028នឹងរៀបចំកញ្ចប់ក្របខ័ណ្ឌហិរញ្ញប្បទានពហុឆ្នាំនឹងរួមគ្នាគៀកហិរញ្ញប្បទានពីដៃគូអភិវឌ្ឍន៍ដទៃទៀតសម្រាប់បន្ថែមដើម្បីបំពេញឲ្យធនធានផ្ទាល់របស់ប្រព័ន្ធអង្គការសហប្រជាជាតិក្នុងគោលដៅធានាឲ្យមានធនធានគ្រប់គ្រាន់សម្រាប់អនុវត្តសកម្មភាពទាំងអស់